សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅស្គាល់ទីតាំងថ្មីរបស់កោដ Photo Studio យើងខ្ញុំឥឡូវយើងទៅមើលទាំងអស់គ្នាគឺយើងទៅតាមផ្លូវមានឯករាជ្យទៅឈ្មោះទៅផ្លូវរោដំពេលដល់ stop យើងបត់ឆ្វេងប្រហែលជា500ម៉ែត្រយើងឃើញផ្លូវបត់ស្ដាំយើងនឹងបត់ស្ដាំម្ដងទៀតគឺយើងទៅត្រង់ប្រហែលជា300ម៉ែត្រយើងបានឃើញផ្លូវបាក់សាឡែនអញ្ចឹងបងបងដើរចូលមកឡើងទៅជាន់ទី1ជាន់ទី1គឺជាស្ទូឌីយោថតរូបរបស់ពួកយើងបន្តមកទៀតបងបងអាចឡើងចម្ងាយជើងទៅជាន់ទី2ជាន់ទី2គឺជា office ធ្វើការរបស់ពួកយើងណា